រៀបដូរលេខកូដ Facebook សម្រាប់ឆ្នាំ2026សម្រាប់បងណាខ្លះដែលគាត់អត់ទាន់ចេះក្នុងការផ្លាស់ប្ដូរណាជាងបងអាចធ្វើការមើលនៅវីដេអូមួយនេះបានអញ្ចឹងសម្រាប់អ្នកដែលគាត់ចេះហើយបងអាចធ្វើការអមលងបានអូខេអញ្ចឹងអ្នកគ្នាក៏ចូលក្នុង Facebook របស់អ្នកគ្នាមកបន្តទៀតអ្នកគ្នាចុចកន្លែងសញ្ញារូបកងចក្រនៅខាងលើនេះមកឬក៏អ្នកគ្នាចុចកន្លែង setting ការកំណត់នេះក៏បានដែរអញ្ចឹងណាតែខ្ញុំចុចខាងនេះមកលឿនជាងអូខេអញ្ចឹងនៅពេលអ្នកគ្នាចុចលេខហ្នឹងហើយអ្នកគ្នាមកដល់កន្លែងនេះបើសិនជាទូរស័ព្ទរបស់អ្នកគ្នាជាភាសាអង់គ្លេសអ្នកគ្នាអាចចំណាំតរូបទៅនេះរូបមាននេះបាទអញ្ចឹងអ្នកគ្នាចំណាំរូបទៅហើយចុចតាមខ្ញុំមកបាទអ្នកគ្នាចុចលើនឹងមកអូខេចឹងបន្តទៀតអ្នកគ្នាអាច scroll ចុះមកក្រោមតិចអ្នកគ្នាឃើញកន្លែងពាក្យថាសម្ងាត់ឬក៏សន្តិសុខឬថាបើអសងលេខដែលថា password ណាអ្នកគ្នាគឺអ្នកគ្នាចំណាំជារូបភាពទៅបើសិនជាអ្នកគ្នាគេថាវីដេអូនេះល្អឬក៏មានប្រយោជន៍ដល់អ្នកគ្នាអ្នកគ្នាគាត់តែចុច like និងជឿ channel YouTube ខ្ញុំម្នាក់មួយទៅអ្នកគ្នាអូខេអរគុណច្រើនចឹងអ្នកគ្នាចុចឡើងហ្នឹងមកបាទចុចឡើងពាក្យសម្ងាត់មកបន្តទៀតអ្នកគ្នាក៏ធ្វើការចុចរកពាក្យខាងលើគេដែលគេដាក់ថាផ្លាស់ប្ដូរពាក្យសម្ងាត់ឬក៏ភាសាអង់គ្លេសគេដាក់ change password អ្នកគ្នាបាទអូខេចឹងអ្នកគ្នាលើហ្នឹងមកអូខេបន្តទៀតអ្នកគ្នាចុចលើរូប profile របស់អ្នកទាំងអស់គ្នាទៅបន្តទៀតអ្នកគ្នានឹងធ្វើការនឹងឃើញកន្លែងនេះហើយអញ្ចឹងកន្លែងនេះខាងលើនេះគឺលេខកូដសម្ងាត់របស់បងប្អូនខាងបច្ចុប្បន្នដែលយើងកំពុងប្រើណាបាទលើខាងនេះអញ្ចឹងឥឡូវខាងក្រោមនេះគឺពាក្យសម្ងាត់ថ្មីពាក្យសម្ងាត់ថ្មីដែលបងប្អូនចង់ធ្វើការផ្លាស់ប្ដូរអញ្ចឹងណាអញ្ចឹងខាងក្រោមនេះគឺលេខសម្ងាត់ថ្មីដូចគ្នាអញ្ចឹងខាងលើនេះគឺលេខម៉ានគឺបងប្អូនដាក់អញ្ចឹងទៅបាទឧទាហរណ៍ខ្ញុំដាក់បែបនេះមកខ្ញុំឧទាហរណ៍ណាបាទអូខេអញ្ចឹងខាងក្រោមនេះក៏ដូចគ្នាអ្នកគ្នាបាទខាងក្រោមនេះក៏ដូចគ្នាដែរយើងដាក់ថ្មីដូចគ្នាអ្នកគ្នាបាទហើយគ្នាអញ្ចឹងអ្នកគ្នាមើលទៅនេះឧទាហរណ៍ខ្ញុំដាក់បែបហ្នឹងបាទយើងដាក់បែបមកអូខេអញ្ចឹងបន្តទៀតខាងក្រោមនេះយើងដាក់ដូចគ្នាមកអ្នកគ្នាបាទយើងដាក់ដូចខាងលើដែលយើងដាក់មិញណាអ្នកគ្នាបាទនិយាយទៅទៅលេខកូដអ្នកគ្នាអាចដាក់ឲ្យប្រមាណតែខ្ញុំគ្រាន់តែជាឧទាហរណ៍ទេឲ្យបងប្អូនមើលអញ្ចឹងណានិយាយទៅលេខកូដ Facebook អ្នកគ្នាឧស្សាហ៍ដូរទៅប្រហែលជា4-5ថ្ងៃឬ4-5ខែយើងដូរម្ដងណាគ្នាបាទអញ្ចឹងយើងខ្ញុំបោកមកយើង copy យកមកណាគ្នាយើងខ្លាចវាយទៅខុសយើង copy វាអូខេយើង copy ចឹងមកហើយយើងយកមកផាសវាមកអ្នកគ្នានិយាយទៅយើងវាយថ្មីឲ្យវាដូចខាងលើអ្នកគ្នាបាទអូខេចឹងមកអូខេវាដូចគ្នាចឹងណាបន្តមកទៀតអ្នកគ្នាគាត់ធ្វើការចុច tick លេខនេះមកបាទហើយខាងលើនេះគឺលេខសម្ងាត់បងប្អូនបច្ចុប្បន្នដល់ភាពថ្ងៃចឹងបងប្អូនចូលមកហើយបងប្អូនចុច tick ហើយវានឹងចេញកន្លែងប៊ូតុងកន្លែងនេះយើងធ្វើការចុចផ្លាស់ប្ដូរអញ្ចឹងមានតែប៉ុណ្្នឹងហើយអ្នកគ្នាសម្រាប់ការផ្លាស់ប្ដូរបើសិនជាអ្នកគ្នាមានចម្ងល់អ្វីបន្ថែមទៀតឬអ្នកគ្នាបដូរបានឬមិនបានអ្នកគ្នាកុំភ្លេច comment នៅខាងក្រោមនៅវីដេអូហ្នឹងផងដើម្បីខ្ញុំបានដឹងអញ្ចឹងណាបាទអរគុណជួបខ្ញុំនៅវីដេអូក្រោយទៀតអ្នកនរគ្នា